ណែមកទៀតបងប្អូនមកទៀតហើយមកទៀតសិតតែម៉ួយសេរីចាស់បងប្អូនណាប្រហែលឆ្នាំហើយបងតាំងពីសម័យណាចេះនេះ ទេដូចយូរឆ្នាំហ្នឹងចង់ភ្លេចដែរតែថាយូរ អឺតាមខ្ញុំគិតមើលតាំងពីខ្ញុំអត់ទាន់មានអាអានេះបងណាបាយតាមដានខ្ញុំកាលនោះឃើញខ្ញុំអូសឡានអូសយកខ្សែអូសឡានអញ្ចឹងសម័យខ្ញុំអត់ទាន់មានអាអានេះជិះទេអញ្ចឹងវាលបាក់ចូល4ឆ្នាំហើយបាទ4ឆ្នាំមានខ្សែក្រវ៉ាត់ទៀតបងខ្សែក្រវ៉ាត់ណា ខ្សែក្រវ៉ាត់ អឺ តែខ្សែក្រវ៉ាត់នៅអែម អានៅអែមហ៎បាទតែកាបូបវារៀងប្រេះអានេះទៀតនេះ តែ វាល្មម4ឆ្នាំហើយបងណា ហើយបានលុយច្រើនដែរ ប្រេះលុយដល់បងប្អូននេះ ដល់ឥឡូវទិញអានោះជីវ៉ាន់ផឹកកាហ្វេនេះ បាទ 26 26បាទអឺបងប្អូនណាស្ដាច់គុណភាពគេអានេះបងប្អូនដោយសារតែគាត់ដាក់លុយឡើងណែនណែនរាល់ថ្ងៃបងប្អូនឃើញឥឡូវថ្ងៃនេះមកដូរណាដូរយកស្បែកក្រពើម្ដងណា ដល់បែកពើម្ដងហ្នឹង បាទ បែកពើឲ្យវាអានេះវាកពើកពើដាក់ថៃគេហ្នឹង បាទបាទត្រូវគ្នាបាទនិយាយទៅ60000បាទណា60000វាចូលប្រហែលឆ្នាំ4ឆ្នាំវាមិនស្ដាយលុយបងប្អូនណា ស្ដាយឯងអានេះអឺស្រោពីអាចាស់មកចោះអាថ្មីវិញ បាទបាទអីទេកន្លែងតែមួយអញ្ចឹងវាហុងស៊ុយតែមួយទេបាទត្រូវការដាក់ឈ្មោះអីបានទៀតបាទហើយបងណាអឺដាក់សិតតែបងប្អូនណាអឺប្រពន្ធមាសទឹក10បាទឆៃលីនបាទអេមកបងកែរបាទនេះឥឡូវវិចខ្ចប់ជូនបងហេងហេងបងណាបានកាបូបអឺស្បៃកាពើដូរថ្មីនេះហេងហេងលុយពេញពេញដូចអាដើមអញ្ចឹង ហើយ បាទអរគុណបងប្អូនអឺត្រូវការកាបូបដែលមានគុណភាពដូចជាបងប្រុសប្រើនេះបាទបងប្អូនអាចមកដល់ទីតាំងផ្ទាល់បាននៅសាខាទួលបរើឬក៏អាចតាក់ទងតាម page បាទអរគុណច្រើន។